ជំរាបសួរពុកម៉ែបងប្អូនហើយក៏សួស្តីបងប្អូនរួមជាតិទាំងអស់គ្នាបើកតែក្បាលវីដេអូមកដឹងថាខ្ញុំធ្វើម្ហូបឲ្យបានថ្ងៃនេះដែរខ្ញុំមានមុខម្ហូបសម្រាប់ជូនពុកម៉ែបងប្អូនស្ងោរជ្រក់ត្រីបានជាដំបូងយើងហាន់ដើមខ្ទឹមកលក្រៃហាន់ខ្ទឹមក្រហមដើម្បីយើងដាក់កាត់ឆ្អាបបាទហាន់ខ្ទឹមក្រហមរួចហើយហាន់ដើមជីលក់ជីដើម្បីដាក់ហើយបន្ទាប់មកយើងដាក់បន្លាត់អេតមកហើយយើងក៏ដាំដាក់ឆ្នាំងដាំទឹករួចហើយយើងក៏ទៅហាន់ត្រីយើងវិញហាន់ត្រីហើយចំពោះត្រីខ្ញុំយកត្រីឆ្ពិនមួយក្បាលហើយបន្ទាប់មកខ្ញុំក៏ចាប់ផ្ដើមដាក់គ្រឿងចូលក្នុងឆាំងស្លជាដំបូងយើងដាក់គល់ក្រៃយើងដាក់ខ្ទឹមហើយនឹងដាក់រំដេងបន្ទាប់មកពេលលពុះយើងក៏បង់ត្រីហើយអត់មានអីទេយើងដាក់គ្រឿងមានដូចជាម្សៅស៊ុបខ្នុរអំបិលស្ករសបន្ទាប់មកទៀតយើងចាប់ផ្ដើមពេលយើងដាក់គ្រឿងចប់ហើយយើងចាប់ផ្ដើមគ្របវាទុកមួយសន្ទុះចាំដល់ទឹកសម្លពុះយើងចាប់ផ្ដើមឥឡូវសម្លពុះហើយយើងក៏ដាក់ដើមខ្ទឹមដែលយើងសល់ពីការដាក់គល់អុយមកយើងដាក់ដើមខ្ទឹមដាក់អុយដើម្បីយកឈ្ងុយយកហើយក៏វីដេអូក៏ដល់ចុងបញ្ចប់ដែរបាទសូមអរគុណបងប្អូនដែលទស្សនាវីដេអូធ្វើម្ហូបខ្ញុំបាទភាសាខ្ញុំមិនសូវចេះជំនាញរឿងនិយាយព្រោះទឹកនឹងរៀនកាត់តថ្ងៃដំបូងបាទសូមឲ្យបងប្អូនជួយ Subscribe Channel YouTube ខ្ញុំផងបើបងប្អូនចង់បានការនិយាយលេងសើចសប្បាយដែលវីដេអូខ្ញុំផុសលេងសប្បាយពួកខ្ញុំអត់សូវប៉ិនប្រសពនិយាយដែរសូមកាន់តែអភ័យទោសបងប្អូនបាទសូមជម្រាបលា